ច្ចេកទេសបណ្ដុះផ្សិតចំបើងបែបចំហុយការបណ្ដុះផ្សិតចំបើងគេអាចធ្វើបានពីររបៀបគឺរបៀបទី1ប្រើចំបើងរៀបជារងរួចដុតហើយគ្របហាលថ្ងៃរបៀបទី2ប្រើលបាយចំហុយនិងផ្អាប់ក្នុងរោងហប់បិទជិតនៅក្នុងឯកសារណែនាំបច្ចេកទេសសម្រាប់កសិករក្នុងខ្សែវីដេអូនេះយើងនឹងលើកយកមកបង្ហាញតែរបៀបទី2ប៉ុណ្ណោះរបៀបទី2នេះកសិករអាចបណ្ដុះផ្សិតបានពេញមួយឆ្នាំបើទោះបីជារដូវវស្សាមានភ្លៀងធ្លាក់ជោគជាំក៏ដោយលក្ខណៈនិងតម្រូវការលូតលាស់របស់ផ្សិតចំបើងផ្សិតចំបើងត្រូវការលក្ខណៈអាកាសធាតុក្តៅហើយសើមសម្រាប់ការដុះលូតលាស់របស់វាកម្ដៅកើតមកពីកំប៉ុស្តកម្មរបស់ដុំលបាយបណ្ដុះជាមួយនឹងសំណើមសមស្របក្នុងកន្លែងហប់ដែលផុតពីកម្ដៅនិងពន្លឺថ្ងៃផ្ទាល់ខ្លាំងផ្សិតអាចលូតលាស់បានល្អដោយសារស្រូបយកសារធាតុចិញ្ចឹមពីលបាយកំប៉ុស្តបណ្ដុះដាក់ក្នុងកន្លែងមានកម្ដៅសមស្របពី35ទៅ38អង្សាការរៀបចំរោងបណ្ដុះផ្សិតរោងបណ្ដុះផ្សិតជារោងរក្សាកម្ដៅបានមកពីកំប៉ុស្តកម្មលបាយដុំបណ្ដុះរោងនេះធ្វើអំពីបង្គោលឈើឬឫស្សីនិងរនាបឫស្សីសម្រាប់ធ្វើបង្គោលដំបូលដូចដំបូលទូកនេសាទអញ្ចឹងដែរដំបូលនិងជញ្ជាំងរោងធ្វើពីថង់ផ្លាស្ទិកដើម្បីរក្សាកម្ដៅបានល្អគេអាចសង់រោងនេះមានទទឹងពី3ម៉ែត្រទៅ4ម៉ែត្រនឹងបណ្ដោយពី5ទៅ6ម៉ែត្ររីឯកម្ពស់ពី1ម៉ែត្រកន្លះទៅ1ម៉ែត្រ7តឹកប៉ុន្តែរោងបណ្ដោះត្រូវគ្របការពារកម្ដៅនិងទឹកភ្លៀងដោយរោងប្រក់ស្លឹកពីលើបន្ថែមមួយទៀតផងដែរជំហាននឹងដំណើរការរៀបចំបណ្ដុះផ្សិតចំបើងការបណ្ដុះផ្សិតចំបើងបែបចំហុយនេះមាន6ជំហានគឺ1ការលាយនិងរៀបចំដុំលបាយកំប៉ុស្តវត្ថុធាតុដើមសម្រាប់ផ្សំលាយធ្វើលបាយកំប៉ុស្តបណ្ដុះផ្សិតចំបើងរួមមានចំបើងឬគល់ជញ្ជ្រាំង100គីឡូក្រាមបើមានលាយជាមួយនឹងកំប្លោកក្រៀមកាអំពៅដាំចេកហាន់ហាលឲ្យក្រៀមសំបកដំឡូងមីសំបកសណ្ដែកបាយស្នូលកោឬកំតិកស្នូលពោតសរុបទាំងអស់ឲ្យបានចំនួន100គីឡូក្រាមអញ្ចឹងខ្ញុំសូមជម្រាបជូនពីវិធីសាស្ត្រនៃការធ្វើផ្សិតចំបើងតាមបែបចំហុយចាឥឡូវនេះគឺយើងបានរៀបចំចំបើងហើយអញ្ចឹងរូបមន្តនៃការធ្វើផ្សិតចំបើងនេះគឺយើងមានវត្ថុធាតុដើមដូចជាចំបើងស្ងួតគល់ច្រាំងស្ងួតឬមួយក៏ដើមចេកអីហ្នឹងណាដើមចេកហ្នឹងយើងអាចយកវាមកហាន់ហើយហាលឲ្យស្ងួតហើយនឹង
ការអំពៅក៏យើងអាចយកមកធ្វើជាផ្សិតច្បាំងបានដែរមានន័យថាយើងយកអាសាធាតុទាំងអស់ហ្នឹងមកលាយគ្នាជាល្បាយចា៎អាហ្នឹងយើងបានវត្ថុធាតុដើមហើយបន្ទាប់មកគឺយើងមានធាតុផ្សំមួយចំនួនទៀតដូចជាចុងអង្ករអញ្ចឹងក្នុងច្បាំង100គីឡូក្រាម100គីឡូហ្នឹងគឺយើងត្រូវការចុងអង្ករ5គីឡូចំណែកឯកន្ទក់ក៏យើងត្រូវការ10គីឡូចា៎ហើយបន្ទាប់មកយើងមានកបោសដើម្បីសម្រាប់មេរោគហ្នឹងកន្លះគីឡូទៀតហើយយើងបន្ថែមជីយើងបន្ថែមជីឲ្យរ៉េហ្នឹងគឺដើម្បីបង្កើនជីជាតិនៅក្នុងដុំលបាយរបស់យើងហ្នឹងចាត្រូវការកន្លះគីឡូទៀតហើយក៏យើងមានធាតុផ្សំមួយទៀតគឺទឹកទឹកហ្នឹងគឺដើម្បីលាយវាឲ្យវាមានកំហាប់អាចផ្សិតហ្នឹងដើរបានចាមានកម្ដៅនឹងអាចដើរបានចាត្រូវមានកន្ទក់ម៉ត់ចំនួនពី8ទៅ10គីឡូក្រាមចុងអង្ករឬម្សៅដំណើបឬម្សៅពោតចំនួន1គីឡូក្រាមកំបោរសចំនួនកន្លះគីឡូក្រាមជីអេរ៉េចំនួនកន្លះគីឡូក្រាមលាយទឹកស្រោចទៅលើលបាយឬជីលាមកសត្វកំប៉ុស្តក្រៀម5ទៅ10គីឡូក្រាមទឹកស្អាតទឹកស្អាតលាយលបាយសំណើមពី60ទៅ70%បន្ទាប់ពីយើងស្រោចសពហើយគឺយើងបាច់កន្ទក់ហើយនឹងចុងអង្គចាតោះអ្នកណាបងអង្គស្រីបាច់ទៅបាច់បានបងបាច់ក៏ឡងសិនបាច់ទៀតទៀតឲ្យសពមកបាច់ឲ្យសពមកចាទៀតតិចចាបន្ទាប់ពីយើងបាច់ចុងអង្គហើយនឹងកន្ទក់ហើយយើងចាប់ដើមជាន់វាឲ្យទន់ច្បាំងចាតោះជាន់នឹងហ៎ហ៎ពុះមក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 ចាំលោកអត់ខ្លាំងគ្រប់យើងជាន់គាត់ជាន់ណាចាំលើកខ្លាំងទៅគួរជាន់ខ្ញុំកាន់បានរោខ្ញុំជាន់ក៏មិនទៅដែរហ៎យើងពេលដែលយើងជន់យើងត្រូវមើលសំណើមវាទៀតថាតើសំណើមវានឹងគ្រប់អត់បើសិនជាអត់គ្រប់ទេយើងអាចថែមទឹកសម្រាប់សំណើមគឺយើងត្រូវការប្រហែលជា 60% មានន័យថាអាចច្បាស់100គីឡូទឹក60លីត្រវិធីហូតសំណើមគឺយើងត្រូវយកហូតយកច្បាំង4-10តសៃមកចាយកមកយើងពូតមើលទៅបើពូតមើលទៅគ្រាន់តែឃើញមានទឹកជ្រាបចេញមកតែមិនឲ្យទឹកនឹងហូរឯងអញ្ចឹងមានន័យថាសំណើមយើងគ្រប់គ្រាន់ល្អហើយយើងអាចជន់វាមកស្នើទៀតបានហើយយើងជន់រហូតដល់គ្រប់100គីឡូឬមួយក៏គ្រប់កំណត់ដែលយើងត្រូវការពោតដល់គ្រប់100គីឡូឬមួយក៏គ្រប់កំណត់ដែលយើងត្រូវការចាហើយអាចទៅស្វាន់ហ្នឹងចាំចិត្តទៅស្អោចាំជួនអត់មក
សំណើមល្មមនិងសំស្របអាចកត់សម្គាល់បានតាមរយៈការចុកលបាយចំបើងលាយរួចយកមកពូតឬមូលមើលឲ្យមានលក្ខណៈសើមជោកតែមិនមានស្រក់ទឹកចុះឡើយលបាយដែលបានលាយរួចនេះត្រូវគ្របផ្អាប់ទុកពី12ទៅ14ម៉ោងដើម្បីឲ្យវាទន់ចូលជាតិល្អមុននឹងយកទៅជន់ពុំនឹងច្រកថង់ដាក់ចំហុយឬរៀបដាក់ធ្នើបាទត្រូវទុកឲ្យត្រៃក្រោយពីពេលយើងជន់ច្បាំងបានលបាយគ្រប់ចំនួនដែលយើងត្រូវការហើយគឺយើងត្រូវគ្របទុកគ្របផ្អាប់វាទុករយៈពេល3ថ្ងៃទៀតដើម្បីឲ្យច្បាំងហើយនឹងសារធាតុទាំងអស់ដែលយើងបានលាយបញ្ចូលគ្នានឹងមានន័យថាដើម្បីឲ្យច្បាំងនឹងវាកាច់ល្អវាកាច់នៅក្តៅងុំនៅក្នុងនឹងល្អចាចាបើមានដៃទៀតខាងដៃទៀតដៃទៀតក្រោយទៅចាមកដាក់មកមុខនេះចានេះយើងបានដុំលបាយដែរយើងបានជន់ហាប់ណែនហើយគឺយើងបន្តយកទៅច្រកក្នុងយើងបន្តយកមកដាក់នៅក្នុងស្បោងរបស់យើងដើម្បីចងហើយយើងយកទៅចំហុយពេលដែលយើងចងគឺយើងត្រូវមើលឲ្យស្មើគូតថងមកហើយត្រូវចងឲ្យណែនល្អដើម្បីកុំឲ្យទឹកចូលពេលយើងចំហុយការចំហុយដុំលបាយកំប៉ុស្តបន្តសិតចំបាយដាក់កណោវាកលហើយយើងធ្រាប់កណាត់ចាក់ទឹកហើយធ្រាប់កណាត់ដើម្បីកុំឲ្យវាពេលដែលអាដែកនេះវាប៉ះជាមួយនឹងផ្លាស្ទិកដុំយើងវានឹងរលួយហើយវាទទួលកម្ដៅខ្លាំងណាអញ្ចឹងយើងត្រូវធ្រាប់កណាត់សិនតបមកបានយើងដាក់ដុំចូលយើងទម្រាបដុំចូលនៅក្នុងពុំនៅក្នុងធុងយើងហើយចាគោវាឲ្យវារៀងចិត្តខ្ចោលបន្តិចទៅដើម្បីឲ្យកម្ដៅវានឹងពេញហើយយើងចាប់ដើមដុតភ្លើងហើយនឹងຕົករហូតដល់វាចំហួរឡើងយើងគិតម៉ោងយើងគិតម៉ោងពីពេលដែលវាចំហួរចាប់ដើមផ្សែងចំហួរឡើងនោះយើងរាប់បាន3ម៉ោងគឺផ្សិតយើងអាចងុំល្អហើយចា
យើងត្រូវជូតសម្ភារៈដែលយើងធ្វើចាននេះក៏ត្រឹមត្រូវជូតដែរព្រោះយើងត្រូវដាក់មេចាបើសិនជាយើងអត់បានសម្អាតសម្ភារៈនឹងសម្អាតខ្លួនប្រាណយើងទេវាធ្វើឲ្យពពួកផ្សិតផ្សេងនឹងវាចូលមកវាចូលមកដល់នៅក្នុងផ្សិតរបស់យើងហើយវាអាចពេលដែលផ្សិតយើងដោះទៅវាអាចចេញទៅជាផ្សិតព្រៃឬមួយក៏ផ្សិតអីផ្សេងទៀតហើយឬមួយក៏អាចធ្វើឲ្យផ្សិតនឹងដុំផ្សិតយើងខូចតែម្ដងដោយសារតែមានការបំផ្លាញពីផ្សិតខាងក្រៅនឹងជាសម្ភារៈដែលយើងត្រូវចូលមេយើងមានចានមានតាបៀតដើម្បីចាប់មេហើយមុននឹងយើងធ្វើដៃយើងត្រូវសម្អាតអកលសិនដៃខ្ញុំនៅកន្លែងយើងត្រូវសម្អាតដៃយើងចាប់ផ្ដើមស្រៃថង់ផ្លាស្ទិកដែលយើងបានចំហុយហើយទុកឲ្យត្រជាក់ហ្នឹងមានន័យថារយៈពេល12ឬ24ម៉ោងក្រោយហើយដែលយើងត្រូវស្រៃថង់ហ្នឹងហើយនេះគឺជាកងហ្នឹងយើងស្រៃហើយយើងបញ្ចូលកងចូលកងវាឲ្យណែនរួចយើងត្រូវចងយើងចងកស៊ូមួយជាន់សិនដើម្បីឲ្យវាជាប់ជាមួយនឹងកងចា៎បន្ទាប់មកយើងចាប់ដាក់មេហើយនេះមេគឺយើងត្រូវចាប់វាចាប់វាហើយញាត់ចូលទៅខាងក្នុងចូលទៅឲ្យសពជាមួយនឹងក្បាលលបាយរបស់យើងហ្នឹងសំខាន់យើងត្រូវពុះរាយមេនឹងឲ្យចូលទៅក្នុងឲ្យសពទៅលើដុំក្បាលលបាយយើងនឹងចាពេលដែលយើងដាក់មេរួចហើយគឺយើងត្រូវយកក្រដាស់អាចក្រដាស់កាសែតក៏បានក្រដាស់រ៉ាមអញ្ចឹងក៏បានយកមកគ្របពីលើវាដើម្បីកុំឲ្យមានអីចូលទៅក្នុងមេយើងដែលបានដាក់ហើយបន្ទាប់ពីធ្វើយើងធ្វើអញ្ចឹងបានហើយគឺយើងយកវាទៅបន្ទុំរយៈពេលពី8ទៅ12ថ្ងៃទៀតដើម្បីឲ្យពពួកស្ពាហ្នឹងវាដាល់សពនៅក្នុងដុំលបាយយើងហើយទើបយើងយកវាទៅជួឲ្យវាដោះបានចា
ហើយការតម្រៀបសិតយើងត្រូវតម្រៀបវាដោយជាពីស្តាប់អញ្ចឹងដើម្បីកុំឲ្យសិតហ្នឹងកោខ្លាំងពេកហើយដាក់ទល់មុខគ្នាអញ្ចឹងចាដាក់ទល់មុខគ្នាជាជួរអញ្ចឹងហើយយើងចាប់ដើមក្របក្របបន្ទុំវាគឺដើម្បីឲ្យវាមានកម្ដៅហើយឲ្យពពួកមេហ្នឹងវាដើរបានចប់ល្អនៅក្នុងដុំលបាយសិតរបស់យើងអញ្ចឹងរយៈពេល8ថ្ងៃក្រោយមកគឺយើងត្រូវបើកដុំលបាយយើងដើម្បីផលិតមើលថាតើវាដុះពណ៌ហ្នឹងវាបានដុះនៅហាបានដុះហើយឬនៅចាបើសិនជាមេស្ពណ៌ហ្នឹងវាបានដើរហើយគឺយើងចាប់ផ្ដើមស្រោចទឹកផ្ដាច់ស្ពណ៌និងយកទៅភ្ជួរតាមស្រ័យដុំហ្នឹងគឺយើងត្រូវសម្អាតដៃយើងដែរព្រោះអីសិតយើងហ្នឹងយើងបានស្ទេរីលហើយក៏បានបញ្ចូលមេហើយអត់ដែរអញ្ចឹងដៃយើងក៏ត្រូវតែស្អាតខ្លួនប្រាណយើងក៏ត្រូវតែស្អាតដែរដើម្បីយកសិតហ្នឹងទៅជួនៅក្នុងរោងរបស់យើងចាហើយមួយទៀតមុននឹងយើងជួក្នុងរោងនេះក៏យើងបានសម្រាប់មេរោគហើយដែរគឺរយៈពេល5ថ្ងៃមុនពេលយើងជួផ្សិតហ្នឹងគឺយើងត្រូវបាញ់ទឹកកបោសម្រាប់មេរោគចានៅពេលដែលសរសៃមេផ្សិតដើរសັບជុំវិញផ្ទៃដុំលបាយបានល្អហើយគាត់បីត្រូវស្រាយថងស្រោបពីខាងក្រៅដុំលបាយចេញបន្ទាប់មកស្រោចទឹកលើដុំលបាយឲ្យបានជោគសັບល្អការស្រោចទឹកនៅពេលនេះគឺស្រោចផ្ដាច់សរសៃពីពីងបន្ទាប់មកធ្ពក់ខ្សែដុំលបាយដាក់ទំពក់ដែករួចហើយជួដុំលបាយទៅនឹងស្នូលឫស្សីម្ដងមួយកុំឲ្យប៉ះគ្នាក្នុងរោងបណ្ដោះបន្ទាប់ពីជួរួចរាល់ហើយត្រូវបិទរោងបណ្ដោះឲ្យជិតហើយសង្កត់ជើងថង់ជាប់ជញ្ជាំងឲ្យជិតជាប់ដីពិនិត្យតាមដានកម្ដៅនិងសំណើមរោងបណ្ដោះបើមានឃើញដុំណាមួយស្ងួតពេកត្រូវបាញ់ផ្សើមដោយចំហាយទឹកឬជីកំប៉ុស្តរាវឬទឹកស្អាតចាពេលដែលយើងជួរអញ្ចឹងហើយគឺយើងត្រូវបិទរោងវាជិតហើយក៏មើលសំណើមវាដែរបើមិនជាវាមើលទៅដុំវាស្ងួតខ្លាំងគឺយើងត្រូវថែមសំណើមតាមរយៈបាញ់ដោយផ្សែងឬមួយក៏យើងបាញ់នៅលើដីដើម្បីឲ្យហួតសំណើមចូលក្នុងដុំសិតចាហើយរយៈពេលមួយសប្តាហ៍ក្រោយពីយើងភ្ជួរគឺផ្សិតចាប់ផ្ដើមដុះចេញមកហើយហើយយើងក៏អាចប្រមូលផលបានដែរចាអ
រកាគួរចងចាំចំពោះដុំស្ងួតដែលមានដុះពកចេញកូនផ្សិតហើយហាមបាញ់ទឹកផ្សើមដីនៅចំពីក្រោមឬនៅក្បែរដុំព្យួរដែលស្ងួតការធ្វើបែបនេះដើម្បីឲ្យហួតសំណើមទៅដុំនោះត្រូវរក្សាកម្ដៅក្នុងរោងបណ្ដោះឲ្យបានសមស្របជានិច្ចពី30ទៅ38អង្សាបើក្ដៅខ្លាំងពេកត្រូវបើកបង្ហើបថង់ជើងជញ្ជាំងរោងដើម្បីឲ្យកម្ដៅចេញខ្លះតែបើត្រជាក់ពេកត្រូវបើកគម្របរោងឲ្យត្រូវពន្លឺថ្ងៃឬបិទហុំរោងបន្ថែមកុំឲ្យប៉ះខ្យល់ត្រជាក់ពីខាងក្រៅខ្ញុំជម្រាបផងដែរថានេះគឺជាបច្ចេកវិទ្យាមួយដែលខាងជំនាញគ្រប់គ្រងបច្ចេកទេសកសិកម្មរបស់ក្រសួងកសិកម្មដែលមានក្រុមគ្រប់គ្រងបច្ចេកទេសកម្មរបស់គម្រោងបឹងទលេសាបដែលចុះមកអនុវត្តនៅភូមិនេះយើងឃើញថាដំណាំផ្សិតចំបើងគឺជាបច្ចេកវិទ្យាមួយល្អដែលយើងគួរតែបញ្ចូលបច្ចេកទេសនៃការដាំផ្សិតនេះទៅឲ្យកសិករនៅមូលដ្ឋានសម្រាប់ឲ្យគាត់ខ្លាយទៅជាមុខរបរមួយដើម្បីបង្កើនជីវភាពផងគាត់បានបាទគ្រាន់តែយើងត្រូវការបច្ចេកទេសគេថាបច្ចេកទេសមួយចំនួនដើម្បីផ្ដល់ឲ្យគាត់បាទដូចយើងបានជ្រាបសាបហើយដែលកសិករបានទទួលការបណ្ដុះបណ្ដាលតាមរយៈគម្រោងនេះគាត់បានទទួលនៅបច្ចេកទេសមួយចំនួនអំពីគ្រូបណ្ដុះបណ្ដាលរបស់គម្រោងហើយក៏ដូចជាបានផ្លាស់ប្ដូរបទពិសោធន៍ពីកសិករដែលទទួលបានជោគជ័យនៅតំបន់ផ្សេងទៀតហើយគាត់យកមកសាកល្បងក្នុងដំណាក់កាលលើកទី1នេះយើងឃើញថាគាត់បានទទួលជោគជ័យក្នុងគោលបំណងរបស់គម្រោងគឺធ្វើម៉េចដើម្បីឲ្យគាត់បង្កើនផលិតកម្មកសិកម្មនៅក្នុងជីវភាពគ្រួសារគាត់ប្រចាំថ្ងៃហ្នឹងដើម្បីឲ្យបានលទ្ធផលល្អហើយគាត់នឹងទទួលបានប្រាក់ចំណូលហើយប្រាក់ចំណូលហ្នឹងរួមចំណែកមកកាត់បន្ថយនៅភាពត្រីកោរបស់គាត់ហ្នឹងស្របទៅតាមគោលនយោបាយរដ្ឋាភិបាលថាយើងនឹងធ្វើឲ្យគ្រប់យ៉ាងដើម្បីឲ្យកាត់បន្ថយនៅភាពក្រីក្ររបស់ប្រជាពលរដ្ឋហ្នឹងឲ្យបានល្អប្រសើរពីមួយឆ្នាំទៅមួយឆ្នាំហើយយើងឃើញថាបច្ចេកទេសនៃការដាំផ្សិតចំបើងដែលបង្រៀនឬក៏ការគ្រប់គ្រងដោយគម្រោងហើយនឹងក្រសួងកសិកម្មនេះក៏ជាចំណែកមួយដើម្បីឲ្យគាត់បានប្រាក់ចំណូលហើយក៏រួមចំណែកកាត់បន្ថយភាពក្រីក្រហើយជាពិសេសគឺកសិករគោលដៅរបស់គម្រោងគេហៅថាកសិករដែលនៅក្នុងក្រមពង្រឹងជីវភាពដែលត្រូវបានចូលរួមឬក៏ជ្រើសរើសដោយគម្រោងសិទ្ធិគុលគ្រួសារក្រីក្រខ្ញុំគិតថានេះគឺយើងបានរួមចំណែកយ៉ាងច្រើនជាមួយនឹងគម្រោងក៏ដូចជាអញ្ញាធរឃុំភូមិដើម្បីអភិវឌ្ឍផងគាត់ចឹងបច្ចេកទេសអស់នេះគឺសំខាន់សម្រាប់ឲ្យកសិករផ្សេងៗទៀតនៅក្នុងភូមិក៏ដូចជានៅក្នុងមូលដ្ឋានផ្សេងៗទៀតដែរអាចយកទៅអនុវត្តហើយក្រុមការងារគ្រប់គ្រងបច្ចេកទេសកសិកម្មរបស់យើងនឹងគ្រប់គ្រងជានិច្ចនៅរាល់បច្ចេកទេសបើសិនជាកសិករក្នុងតំបន់ឬក៏ក្រៅតំបន់ទៀតត្រូវការឲ្យកសិករដែលយើងបានបណ្ដុះបណ្ដាលនឹងបានជោគជ័យនេះក៏គាត់ជាគ្រូមួយដែរបាទគាត់អាចផ្សព្វផ្សាយបានទៅដល់កសិករផ្សេងៗទៀតខ្ញុំគិតថាជាជនរបស់យើងនឹងអាចមានមុខរបរបន្ថែមហើយនឹងបង្កើនប្រាក់ចំណូលបានបើសិនជាគាត់យកបច្ចេកទេសនេះទៅអនុវត្តបានគ្រប់គ្នាបាទច្រើនគ្នាបាទអរគុណការប្រមូលផលនិងការថែទាំបន្តក្រោយពីការភ្ជួរបានរយៈពេលបានពី8ទៅ10ថ្ងៃហើយ
ផ្សិតបានចាប់ផ្ដើមដុះពេលនោះហើយគេត្រូវចាប់បេះផ្សិតពីព្រលឹមដោយកាត់យកតែកញ្ចុំណាដែលមានផ្សិតធំល្មមលក់ចំពោះផ្សិតដុះជាកញ្ចុំគេត្រូវប្រលេះយកតែផ្សិតណាដែលធំធំល្អចំនួន3សាឬ3ថ្ងៃដោយឆ្កឹះជាថ្នមថ្នមកន្លែងដែលមានផ្សិតធំធំនៅថ្ងៃទី1និងថ្ងៃទី2តែនៅថ្ងៃទី3ត្រូវឆ្កឹះយកតែផ្សិតធំទាំងតូចតែម្ដងបន្ទាប់មកត្រូវបាញ់ផ្សើមទឹកជីកំប៉ុស្តលើដុំលបាយដែលបានបេះអស់នីមួយនីមួយហើយបន្តធ្វើការថែទាំកម្ដៅនិងសំណើមទៅតាមធម្មតាក្នុងមួយសាឬមួយវដ្តជីវិតរបស់ផ្សិតមានរយៈពេលសរុប30ទៅ45ថ្ងៃគេអាចបេះផ្សិតបានពី5ខាំទៅ1គីឡូក្រាមពីដុំលបាយនីមួយនីមួយ